ើមានអ្នកគេខ្លះដែលកំពុងតែហ៊ានពីថ្នាក់ទី10ដល់ថ្នាក់ទី12យាយទៅយាយសួរស្ដាប់ទៅគឺហ៊ាននៅវិទ្យាល័យចាំជួយ mention ពួកគាត់នៅក្នុង comment ក៏ដូចជាចែករំលែកវីដេអូមួយនេះជាមួយពួកគាត់ផងទាំងនេះហ่าគឺជាកម្មវិធីឬក៏ apps ទាំង5ដើម្បីឲ្យយើងអាចប្រឡងទី10ទី11ទី12ហ្នឹងហើយដើម្បីឲ្យបាននិទ្ទេសល្អឬក៏ពិន្ទុខ្ពស់ដោយយើងប្រើប្រាស់នៅកម្មវិធីឬក៏ apps ទាំង5ហ្នឹងសម្រាប់ការស្វែងសិក្សារបស់យើងបានផងដែរដែលកម្មវិធីទី1នោះគឺជាកម្មវិធី Khmer Literature ឬមួយក៏អក្សរសិល្ប៍ខ្មែរអញ្ចឹងសម្រាប់កម្មវិធីអក្សរសិល្ប៍ខ្មែរហ្នឹងគឺជាកម្មវិធីមួយដើម្បីជួយយើងអាចសិក្សាពីអក្សរសិល្ប៍ផ្សេងដែលគេមានអក្សរសិល្ប៍សង្ខេបឲ្យយើងតែម្ដងអញ្ចឹងងាយស្រួលខ្លាំងមែនទែនធម្មតាពេលដែលយើងត្រូវសរសេរតែងសេចក្តីនៅថ្នាក់ទី10 11 12ឯហ្នឹងគឺយើងភាគច្រើនត្រូវការប្រើប្រាស់អក្សរសិល្ប៍មួយចំនួនដើម្បីយកមកសរសេរជាឧទាហរណ៍អញ្ចឹងនៅពេលដែលយើងប្រើប្រាស់កម្មវិធីមួយនេះគឺងាយស្រួលខ្លាំងមែនទែនឈានចូលដល់កម្មវិធីទី2នោះគឺកម្មវិធីទុរៈសិក្សាអញ្ចឹងកម្មវិធីទុរៈសិក្សាហ្នឹងគឺជាកម្មវិធីមួយដែលយើងអាចសិក្សារៀនសូត្រពីថ្នាក់ទី1ដល់ថ្នាក់ទី12បានប៉ុន្តែបើអ្នកទាំងអស់គ្នាកំពុងតែហ៊ានចន្លោះពីថ្នាក់ទី10ទី12ក៏អាចប្រើប្រាស់កម្មវិធីនេះបានផងដែរហើយដែលឈានចូលដល់កម្មវិធីទី3នោះគឺជាកម្មវិធី Movies កម្មវិធី Movies គឺជាកម្មវិធីស្វ័យសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡាដែរដែលជាកម្មវិធីមួយដែលយើងអាចសិក្សារៀនសូត្រនៅក្នុងថ្នាក់ទី10ទី11ទី12នឹងបានឬក៏ថ្នាក់ផ្សេងៗទៀតដែលយើងអាចរៀនស្វ័យសិក្សាតាមរយៈការចូលកម្មវិធីនោះហើយយើងសិក្សារៀនសូត្រពីក្នុងមេរៀនទាំងអស់នឹងបានហើយឈានចូលដល់កម្មវិធីទី4នោះគឺកម្មវិធីតេស្ត12កម្មវិធីតេស្ត12គឺជាកម្មវិធីមួយដើម្បីយើងធ្វើតេស្តសមត្ថភាពខ្លួនឯងបានអញ្ចឹងកម្មវិធីតេស្ត12ហ្នឹងគឺជាកម្មវិធីដែលពេលដែលយើងចូលទៅរៀនមេរៀនមួយមួយហ្នឹងគឺយើងអាចទៅធ្វើតេស្តសមត្ថភាពដើម្បីដឹងថាខ្លួនឯងនឹងធ្វើត្រូវឬក៏ធ្វើខុសអញ្ចឹងគឺដូចយើងលេងហ្គេមអញ្ចឹងហ្នឹងទៅធ្វើឲ្យយើងសប្បាយនៅក្នុងការសិក្សារៀនសូត្ររីឯកម្មវិធីទី5នោះគឺជាកម្មវិធី eSchool Cambodia ដែលជាកម្មវិធីមួយដែលយើងសិក្សារៀនសូត្ររបៀបថាគេមានវីដេអូឲ្យយើងរៀនផងដែរអញ្ចឹងនេះគឺជាកម្មវិធីទាំង5ដែលយើងអាចសិក្សារៀនសូត្របាននៅពេលដែលយើងស្ថិតនៅក្នុងថ្នាក់ទី10ទី11ទី12អញ្ចឹងអរគុណបងប្អូនពូមីងទាំងអស់គ្នាដែលបានមើលវីដេអូនេះពីដើមដល់ចប់សូមកុំភ្លេចជួយ mention មិត្តភ័ក្តិបងប្អូនដែលគាត់កំពុងតែរៀនក្នុងថ្នាក់វិទ្យាល័យនេះផងហើយក៏ដូចជាចែករំលែកវីដេអូនេះជាមួយពួកគាត់ផងអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំម៉ានី